ទៀតហើយនៅគ្លីបវីដេអូថ្មីជួបគ្នាមកក្នុងថ្ងៃនេះផងដែរនឹងខ្ញុំចង់បង្ហាញជូនពីគ្លីបដដែលទេគឺតាក់ទងទៅនឹងការធ្វើស្វាយជ្រក់ដោយសារតែវីដេអូមុននេះខ្ញុំក៏បានធ្វើគ្លីបតាក់ទងទៅនឹងការធ្វើស្វាយជ្រក់ឲ្យឆ្ងាញ់ហើយស្រួយផងដែរប៉ុន្តែដោយសារតែមានបងប្អូនក៏មានការខមមិនច្រើនស្នើសុំឲ្យធ្វើម្ដងទៀតដោយសារតែលើកមុនហ្នឹងគឺយើងមិនបានត្រៀមអញ្ចឹងអ្វីដែលយើងធ្វើហ្នឹងគឺថាដូចជាអសូវរៀបរយអញ្ចឹងណាទើបនេះខ្ញុំធ្វើតាមសំណពរបងប្អូនដែលគាត់ចូលខមមិនស្នើសុំឲ្យធ្វើម្ដងទៀតឲ្យច្បាស់ហើយនឹងលើសលេងអីអញ្ចឹងណាអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកអរគ្នាចូលចិត្តคลิปវីដេអូនេះមួយនេះផងដែរអញ្ចឹងឥឡូវយើងនឹងបង្ហាញជូនពីគ្រឿងផ្សំឬក៏របស់ដែលត្រូវធ្វើណាចានទឹកទី1នោះយើងធ្វើស្វាយជូរគឺត្រូវមានស្វាយណាស្ទឹកស្វាយនេះខ្ញុំបេះមកពីចកាអញ្ចឹងនេះដោយសារខ្ញុំបេះមកតាំងចកោមតែម្ដងណាហើយស្វាយនេះរៀងតូចតូចខ្ញុំចង់បង្ហាញជូនឲ្យវាខ្លាយពីស្វាយមុនរៀងធំធំណាហើយគ្រឿងផ្សំរបស់វាគឺងាយមែនតើអញ្ចឹងមាននៅតែបាយស្រាប់ឬជាអានេះទេគឺជាប៊ីចេងចាហើយនេះទេគឺជាស្ករសចាស្ករសហើយនឹងអំបិលរបស់យើងណាញ៉ាំបើចាហើយបងប្អូនខ្លះក៏ចូលចិត្តសាស៊ុបក៏យើងមិនបាច់ដាក់ដែរតែសាស្នេះខ្ញុំចូលចិត្តអញ្ចឹងខ្ញុំថែមសាស៊ុបបន្តិចណាដើម្បីឲ្យមានរសជាតិឆ្ងាញ់ហើយមួយទៀតនោះគឺម្ទេសអញ្ចឹងយើងអាចភ្លេចបានហ្នឹងគឺម្ទេសណាអូខេអញ្ចឹងសម្រាប់ស្វាយវិញយើងធ្វើការចិតព្រោះដោយសារខ្ញុំគាត់ថាក៏គេហៅថាស្វាយនេះវានៅតូចអញ្ចឹងបើសិនជាយើងជ្រក់ដល់នេះវាអាចរៀងទៅវិញណាអញ្ចឹងយើងត្រូវការចិតវាចេញខ្លះចាញ់តែម្ដងជាស្អីអញ្ចឹងយើងធ្វើការចិតស្វាយសិនណាអូខេស្វាយធម្មជាតិណាធម្មជាតិ 100% តែម្ដងចាពួកអីដោយសារតែស្វាយយើងមិនមែនថាយកការដែរខ្ញុំបង្ហាញជូននេះមិនមែនខ្ញុំមានឯកទេសធ្វើលក់ធ្វើអីទេអានេះគឺជាបទពិសោធន៍ដែលខ្ញុំធ្វើទៅឆ្ងាញ់អញ្ចឹងខ្ញុំក៏ចង់ធ្វើវីដេអូចែករំលែកបងប្អូនទាំងអស់គ្នាអញ្ចឹងណាចាអូខេតែយើងចិតអស់អញ្ចឹងទៅដើម្បីឲ្យមានរសជាតិឆ្ងាញ់ហើយស្រួយអូខេចឹងយើងពុះជា2បានហើយសាស្វាយនេះវាទូចអញ្ចឹងណាអូខេនេះណាវាយើងចិតបែបហ្នឹងទៅកុំឲ្យរវីងសបកក៏ប៉ុន្តែតាមចំណូលចិត្តដែរបងប្អូនគាត់ចូលចិត្តតាំងសបកគាត់កាន់តែងាយស្រួលហើយគឺពុះទៅ2ទៅគឺជាការស្រាច់តែម្ដងណាតែមិនស្រីទេនឹងហើយអញ្ចឹងអ្នកអរគ្នាឥឡូវខ្ញុំបង្ហាញពីលក្ខណៈមិញយើងចិតស្វាយហើយណាអញ្ចឹងឲ្យស្វាយយើងក៏បានរៀងហើយដែរអញ្ចឹងយើងត្រូវការដាំទឹកដើម្បីស្រុះជាតិជ័រហើយនឹងឲ្យស្វាយវាបាក់ជាតិជ័រនេះតែតែខ្ញុំមកការដាំទឹកទៅទឹកសមរបស់យើងអញ្ចឹងស្វាយរបស់យើងគឺយើងបានឲ្យចិតរួចហើយណាអញ្ចឹងយើងលាងដើម្បីសម្រាប់ត្រៀមធ្វើការស្រុះវាណាអូខេThank you.
ពោះខ្វាយចឹងយើងដាក់ស្រុកស្វាយតែម្ដងណាដើម្បីឲ្យស្វាយយើងស្រួយការដែលយើងស្រុកហ្នឹងយើងស្រុកត្រឹមតាមរៀងប្រែពណ៌ឲ្យយើងមិនស្រុកឲ្យឆ្អិនណាបងប្អូនយើងស្រុកត្រឹមតាមឲ្យវាអស់ជាតិជ័រព្រោះឲ្យស្វាយខ្ចីហ្នឹងវាមានជ័រតែនៅវាបែបវិជ្ជការចេះតែវាមានជ័រច្រើនចឹងយើងគ្រាន់តែស្រុកវាមកល្មមដែរថាមើលទៅប្រែពណ៌របៀបអស់ជាតិជ័រយើងអាចស្រុកដាក់ទឹកកកបានណាតែនៅយើងស្រុកឆ្អិនពេកសាច់ស្វាយទៅជាអេកវិញអត់ស្រួយណាបងប្អូនយើងស្រុកតែជាមួយនាទីទៅ2នាទីអីគឺបានហើយព្រោះទឹកយើងវាពុះស្រាប់ហើយអញ្ចឹងដាក់ទៅគឺវាបាត់ជាតិជ័រច្រើនហើយអូខេអញ្ចឹងយើងស្រង់ប្រហែល1នាទីទៅ2នាទីអញ្ចឹងយើងស្រង់កកតែម្ដងណាដើម្បីឲ្យស្វាយរបស់យើងហ្នឹងមានរសជាតិស្រួយអញ្ចឹងអាតំបាំងនៃការស្រួយស្វាយរបស់គេជ្រក់ហ្នឹងគឺវាជាទីតាំងទឹកកកអញ្ចឹងឯងអូខេអញ្ចឹងយើងស្រង់ទឹកកកតែម្ដងអូយពណ៌កាប់សេរីហ្មងចេញមកបងប្អូនចាប់ដឹងអីបន្ថែមអាចធ្វើការ comment ណាខ្ញុំខាងខ្ញុំជាជនបន្ថែមបើសិនជាការណែខ្ញុំអត់ច្បាស់ទៅនិយាយទៅវាអត់សូវច្បាស់ឬក៏អត់ចង់នៅអ្វីចំណុចដែរអ្នកអរគ្នាចង់ដឹងអាចធ្វើការ comment បន្ថែមបានខ្ញុំស្វាយរបស់យើងមានខែពណ៌ណាអញ្ចឹងយើងអាចឲ្យត្រាំទឹកកកអញ្ចឹងចោលទៅយើងត្រាំហ្នឹងប្រហែលជា10ទៅ15នាទីអីតែវាស្រួយទៅឲ្យមកល្មមទឹកកកយើងឲ្យលាយផងអូខេចឹងយើងរួមចាំទឹកកកយើងអើយស្វាយរបស់យើងពី10ទៅ15នាទីសិនណាចាំយើងធ្វើការលាយគ្រឿងជាកង់កង់ណាដើម្បីឲ្យវាចេញជាតិជូរនៅជាប់សាច់ស្វាយអូខេអូខេតោះឥឡូវយើងស្វាយរបស់យើងត្រាំរយៈពេលដល់15 10អើយយកចេញហើយស្វាយរបស់យើងបានត្រាំរួចរាល់ណា15នាទីបានកន្លងផុតទៅអញ្ចឹងយើងចាប់តាមស្រង់ស្វាយស្រង់ស្វាយដាក់លើកន្ទុយមួយទៀតណាហើយយើងលីងលើគ្រឿងអូខេហើយណាស្វាយយើងពណ៌កាប់សេរីហ្មងទៅឆ្ងាញ់ហ្មងមើលទៅហើយអូខេឥឡូវយើងធ្វើការលីងគ្រឿងណាអញ្ចឹងយើងធ្វើការលីងនេះគឺជាអំបិលសរបស់យើងណាយើងដាក់មកល្មមឲ្យយើងប្រៃឡំឡំណាមិនមែនប្រៃពេកហើយផងកុំសាពេកដែរហើយនេះតែជាប៊ីចេងអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតណាបងប្អូនណាចង់ចូលចិត្តរសជាតិរាថាត្រូវការខ្វះវិជ័យអត់បានអាចដាក់តែបើអត់ចូលចិត្តអាចអត់ដាក់ក៏បានតែអត់បញ្ហាទេណាអ្នកដាក់ចូលចិត្តគឺឆ្ងាញ់តែម្ដងអញ្ចឹងខ្ញុំសូមដាក់តាមតិចទេអូខេហើយមួយទៀតម្សៅស៊ុបខ្ញុំបញ្ជាក់ដូចប៊ីចេងផងដែរអញ្ចឹងអ្នកដាក់ចូលចិត្តរបៀបរៀងមុតរៀងឆ្ងាញ់អាចធ្វើការបន្ថែមជាមួយម្សៅស៊ុបបានព្រោះយើងនេះលក្ខណៈជាស្វាយជ្រក់អញ្ចឹងណាតែបើអត់ចូលចិត្តគឺអាចអត់ដាក់ក៏បានដែរហើយគ្រឿងផ្សំមួយទៀតគឺស្ករអញ្ចឹងស្ករខ្ញុំសូមដាក់រៀងច្រើនបន្តិចដោយសារស្វាយមានជាតិជូរអញ្ចឹងព្រោះតែរៀងស្ករច្រើនបន្តិចបានមានជាតិឆ្ងាញ់អញ្ចឹងណាអញ្ចឹងយើងអាចដាក់តាមចំណូលចិត្តរបស់យើងបានអូខេអញ្ចឹងមួយទៀតគឺម្ទេសណាអញ្ចឹងម្ទេសនេះយើងដាក់តាមចំណូលចិត្តអ្នកដែលគាត់មានបញ្ហាកាពះធន់ធ្ងរអីអាចដាក់តិចតួចឬក៏អត់ដាក់ក៏បានដែរតែសម្រាប់ខ្ញុំគឺចិត្តម្ទេសយើងច្រើនតិចហេគឺបានធ្វើការលាយគ្រឿងតែម្ដងយើងកូរវាឲ្យចូលទៀតតើវិញចង់ខ្ញុំតើអ្នកធ្វើក៏ចង់ហូរទឹកមាត់ដែរនេះអូខេអញ្ចឹងយើងកូរវាឲ្យចូលជាតិទៅហើយយើងរក្សាទុកវា5នាទីអីហ្នឹងទៅណាយើងកូរហើយដើម្បីវាចូលជាតិអាចដាក់ទឹកកកព្រោះកាលណាដាក់ទឹកកកព្រៀមស្វាយនេះវាអត់ចូលជាតិទេគឺវានៅនឹងហ្មងវាអត់មានជាតិចូលទៅក្នុងសាច់ស្វាយអូឡងបងប្អូនកុំហូរទឹកមាត់ណាទុកខ្ញុំហូរមកឯងណាពួកខ្ញុំពួកឯងខ្ញុំជួយចិត្តធ្វើស្វាយហើយនេះជាអ្វីដែលខ្ញុំធ្លាប់ជាបទពិសោធន៍ដែលខ្ញុំធ្លាប់ធ្វើនៅផ្ទះខ្ញុំមិនដាក់គណៈថាធ្វើលក់ដូរធំដុំអីទេតែបើសិនអ្នកអត់ខ្ញុំជួយចិត្តជក់ស្វាយអាចធ្វើឲ្យតាមខ្ញុំបានណាពួកខ្ញុំជួយចិត្តធ្វើការគ្រួសារខ្ញុំក៏ជួយចិត្តញ៉ាំស្វាយអញ្ចឹងខ្ញុំអាចធ្វើ
kê ô cái thằng sọc kêu hay nhưng dân ai ở tục sạch xoài nó ngồi bên đây chụp một kêu nó phèm để ti ấy chứ nó cuối căn là dân chọn keo hay đã cho tôi cọp nếm cái sạch xoài đã cho chia tiền nên dân ai ập với cục đang khéo chụp được cọp chân cần phải chia đọc một ti ấy chân tất tam là dân miền tây dân chăm chuyện đã cho tôi được cọp chúng ai đã cho liềm ok nàng ngày là nhung chụp ly chào thèm để tì dây buổi nhung ly hái nhung nhọt lõ nhung đã cho tôi được cọ tam đòn bữa sân chỉ dân ly hái đã cho cọ lõ hao tục tam để tì chẳng đã cọ bàn tay tại đấy nhung tục thèm để tì nên càng khéo hao chứ á thì lấy nhung đã rồi cọ lõ anh em xong bữa chè phong tay em thò cọ lõ chua để sang chưa nhung ở toàn ban chưa được cọ lõ kéo hay mùi tiết nhung cái thay vì ở sân chỉ bàn hai ấy để sang cọ lõ kéo bữa sân dân ra cầm đầu anh đang ok nhung cái thay vì anh chỉ bà coi chỉ mang hai ấy á tay thì đã cọ lõ nên nhung thò đã một chút cọ tiền chân việc đối chiếu sơ chào của màn thì chân bàn tay bà xin chị bong bảo anh ai chân lên cầu lò kéo càng càng lò ok đây em thử tay nhận đồ không cầu lò cao cho đồ chân qua trôi cho con lần tới ta mày chân tí chân anh nhập ba lên chân anh thì bà dân cho nhau mà lấy bỏ ban này còn là tham để con tới chân anh dân anh ở quốc mùi nâng bà một cái hình chẳng là bóng ổn thì nhưng mà không tham được ô cái này nhưng mà hai chuông kia được biết thư mà test thì lỗi xoay chuỗi nhưng mà hai thì sân chỉ miền tây nữa ok thế nhưng tập về tầm năng tất ok thì xoay chuỗi ôi tầm nông bên tên nhưng chắc xoay chuỗi nhưng tục trăm tiêu với nhà lấy những ai đã từ cọ ba nó là bây giờ xe còn một phi còn đôi chia để xe nơi phi đòi với cần ta sưu chẳng hết á ok cho những đã từ cọ ok chắc tôi xoay bài dân đã tôi tự có anh chắc nhẹ bên mình chụp ấy và nhầm nhầm chắc nhầm ai bọc ở bụng vào tên thay mình chắc chụp lụi tới bọc bọc cho mùi lên chứ anh nhầm bọc một xem xem tiếp bàn chân mét anh chắc tôi không thay nè áo thuê lần cho chân nơi video của đồ chìa ở cao bài hành chung vì việc thua xoay chụp ngày hai sẽ không thay đưa mình chụp hết là video thay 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 và sẽ thì nè áo thuê cho chất video đến khi anh thương cảm thấy subscribe vào channel và nhầm nhầm phòng đáy là bài tụi bạn video thay thay